ហើយចូលទៅមួយរឿងទៀតយើងសល់ពេល5នាទីអីជាងហ្នឹងរឿងហ្នឹងនៅខាងចេតពុននេះម្ដងណាមិញហ្នឹងនៅខាងរាជគ្រឹះឥឡូវហ្នឹងត្រឡប់ទៅដល់ចេតពុនវិញហ่ะទៅមកទៅមកយើងហ្នឹងចេតពុនរាជគ្រឹះចេតពុនរាជគ្រឹះហ្នឹងវេលវ័នព្រះអង្គនៅវត្តចេតពុនទៅប្រົບចម្ពោះភិក្ខុនៃមួយអង្គដែលជាមេត្តារបស់ព្រះកុមារកាសបៈដោយក្នុងកាលនោះមានធីតាសេដ្ឋីម្នាក់គាត់មានទ្រព្យច្រើនណាស់ណាមានទ្រព្យច្រើនប៉ុន្តែដោយថានាងនឹងបានសន្សំនៅកុសលនឹងច្រើនមកហើយជាសัตว์ដែលត្រូវអស់ជាតិក្នុងការក្នុងជាតិនឹងហើយថាជាតិចុងក្រោយជាសัตว์ដែលមានភពចុងក្រោយណាឧបនិស័យនៃព្រះរហັດនឹងគឺថាមានពេញក្នុងសន្តាននៃចិត្តរបស់នាងនឹងនាងធីតាកូនសេដ្ឋីមិនស្មាក់ល្មមមែនណាអញ្ចឹងទៅនាងនឹងធំដឹងក្តីឡើងអត់មានត្រេកអរអីនៅក្នុងផ្ទះនឹងទេអត់ទៅរឿងចង់បួសសូមឪពុកម្ដាយនឹងថាបើប៉ិតលោកឪពុកអ្នកម្ដាយចិត្តរបស់ខ្ញុំនឹងមិនត្រេកអរក្នុងការនៅគ្រប់គ្រងផ្ទះទេខ្ញុំមានបំណងនឹងបួសក្នុងពុទ្ធសាសនាហ្នឹងបានបញ្យលបៃតាមេត្តាបៃតានឹងថាជាសាសនានាំសត្វលោកនឹងឲ្យចេញចាកភពចេញចាកនៅសេចក្តីទុក្ខទាំងពួងអញ្ចឹងសូមឲ្យមេត្តាបៃតានឹងអនុញ្ញាតឲ្យខ្ញុំបានបួសបានម្ដាយនិយាយនឹងកូនថាណែនាងនេះឯងនិយាយស្អីហ្នឹងតកូនយើងនឹងមានទ្រព្យសម្បត្តិច្រើនណាស់ហើយនាងជាកូនស្រីតែមួយទៅទៀតនៅក្នុងតកូលហើយមិនក៏បានជាចង់បួសទៅវិញយើងមិនឲ្យបួសទេចឹងទៅនាងនឹងបោមិនក៏បានយូរយូរទៅនាងនឹងគិតថាណាហើយចុះចាំមានប្តីចាំសុំប្តីទៅហ្មងទៅចឹងទៅក្រោយមកពេញកមុំទៅក៏បានប្តីទៅជាស្ត្រីដែលមាននៅសិលមាននៅកល្យាណធម៌ហើយដល់ចឹងទៅនាងនឹងនៅជាមួយប្តីមួយរយៈចឹងទៅក្រោយមកគេធ្វើបន់ធ្វើបន់នខតរិកបន់ក្នុងស្រុកគេនឹងបន់ចូលឆ្នាំគេណាចឹងទៅនគរទាំងអស់នឹងគេតុបតែងស្អាតដូចជានគររបស់ទេវតានៅក្នុងទេវនគរអញ្ចឹងអញ្ចឹងទៅការទៅរួមលេងច្រៀងសប្បាយក្នុងនគរហ្នឹងក៏ក្រឹកក្ក្រែងណាគ្រប់គ្នាទាំងអស់គេតុបតែងខ្លួនចំណែកនាងហ្នឹងអត់មានតែងខ្លួនអីខ្វល់ខ្វាយប្រដាប់តាក់តែងអីទេអញ្ចឹងទៅប្តីក៏បានពោលនាងហ្នឹងនាងឯងមិនហ្នឹងខែបនខែទៀនគេសបាយគ្រប់គ្នាគេតបតែងខ្លួនឯងហ្នឹងហ្មិចហ្នឹងអត់មានធ្វើខ្លួនអីសោះមានរឿងអីសួរប្រពន្ធអញ្ចឹងនាងហ្នឹងពោលធម៌ប្រុសណាយិតយោមកចេះធម៌ពេញកាលយិតយោមចេះពោលអញ្ចឹងប្រុសមិនទៅទេនាងហ្នឹងពោលថាចេះបើប៉ិតព្រះអាយបតរាងកាយនេះពេញតែដោយសាកសពមិនចឹងណារាងកាយយើងមានសាកសពទេមានខ្មោចគូក្នុងហ្នឹងទេ
មានអត់មានខ្មោចត្រីខ្មោចជ្រូកក្នុងហ្នឹងណាមានណារូបកាយហ្នឹងពេញទៅដោយសាកសពប្រយោជន៍អីដោយការប្រដាប់តតែងរាងកាយហ្នឹងព្រោះកាយនេះទេវតាព្រំក៏មិនបានត្រូវការអីដែរមិនមែនសម្រាប់ដោយមាសដោយកែវមណីណាក្រូបនឹងមិនមែនធ្វើពីមាសមិនមែនធ្វើពីកែវមណីណាមិនមែនធ្វើពីក្លំចាំក្រហមមិនមែនកើតអំពីផ្កាឈូកសទេមិនមែនកើតអំពីផ្កាឈូកក្រហមមិនមែនកើតអំពីអបុលខៀវទេប៉ុន្តែនេះវាពេញទៅដោយលមួកថាអញ្ចឹងអត់ស្អាតអីសោះហើយមិនមែនជាអមតៈអសតទេណាមិនមែនថ្នាក់មកងប់ទេណាណាយ៉ាងណាយើងនឹងមានថ្នាំបាត់ងាប់ឬថ្នាំងាប់យើងនឹងណាងាប់នឹងហើយតាមពិតទៅវាវាមានភាពស្អុយនៅក្នុងខ្លួននឹងឯងណាជាសាកសពទេតារូបកាយហ្នឹងដូចជាសាកសពអញ្ចឹងដែលមានមេត្តាបិតាជាអ្នកបង្កើតហើយត្រូវការដោះខាត់នឹងប្រាប់អញ្ចឹងរាល់ថ្ងៃហ្នឹងត្រូវដោះខាត់អត់ណាងូតទឹកបើមិនដោះហ្នឹងនៅតដែលហ្នឹងឯងត្រូវដោះខាត់ហើយត្រូវគក់ច្បាច់ទៀតមិនអញ្ចឹងណាណាហើយមានស្បែកហ្នឹងមិនស្អាតទេណាជាស្បែកសម្បល់ថ្ងៃប្រែប្រួលហ្នឹងមានការបែកធ្លាយនិងខ្ចាត់រត់រាយជាធម្មតាណាបែកធ្លាយថ្ងៃណាមួយនឹងឯងដែលតណ្ហាហ្នឹងចូលទៅប្រកាន់តែប៉ារូបកាយហ្នឹងវាអត់ដឹងអីទេប៉ុន្តែតណ្ហាហ្នឹងចូលប្រកាន់នៅរូបកាយហ្នឹងថាជារបស់ល្អជាហេតុនៃសេចក្តីសោកជាទីតាំងនៃការកន្ទក់កន្ទែងជាទីអាស្រ័យនៃរោគទាំងពួងថាជាទីតាំងនៃការយំសោកយើងរងថ្ងៃយំនៅណាយំនៅក្នុងខ្លួនហ្នឹងឬក៏ក្រៅពីហ្នឹងរូបកាយហ្នឹងមានតសចេះយំដែរជាងនឹងចេះយំទេទ្វានឹងចេះយំទេគឺរូបកាយនឹងឯងជាទីតាំងនៃការកន្ទក់កន្ទែងនិងជាទីអាស្រ័យនៅរូបទាំងពួងជំងឺទាំងឡាយនៅណានៅក្នុងខ្លួនអីតិចជំងឺទៅនៅក្នុងថ្មអីទៅអត់ទេគឺជំងឺវានៅក្នុងខ្លួននឹងឯងជាគ្រឿងកម្មករណៈកម្មករណៈរូបកាយនឹងជាកម្មករណៈកន្លែងគេធ្វើកម្មត្រូវមកដបងអីចឹងទៅត្រូវមករំពាត់ចឹងទៅត្រូវគេកាប់ត្រូវគេសម្លាប់រូបកាយនឹងចឹងឯងហើយជារបស់ស្អុយទៅទៀតស្អុយក្នុងនេះនឹងពោលចឹងជារបស់ស្អុយក្នុងមិនមែនស្អុយក្រៅណាដល់ថ្ងៃនឹងលៀបលៀបក្រៅទៀតតែប៉ុណ្ណឹងក្នុងយ៉ាងម៉េចអើយហើយហោចេញនៅវត្ថុមិនស្អាតជានិច្ចបាននេះនិយាយដល់កោយនាងណាហោចេញនៅរបស់មិនស្អាតជានិច្ចជាលំនៅរបស់ដង្កូវជាច្រើនលំនៅរបស់ដង្កូវទៅទៀតហើយទីបំផុតត្រូវធ្លាក់ចុះក្នុងព្រៃស្មាក់សានគឺមានការស្លាប់ជាទីបំផុតតែរាងកាយនេះទៅជាត្រេកអរនៅក្នុងកន្លងរបស់សត្វទាំងពួងទៅវិញបែរជាទៅត្រេកអរទៅវិញអានឹងហើយនាងនឹងបានពោគាថាច្រើនណាចាំសប្តាហ៍ក្រោយសូមអនុមោទនាទុក្ខបត្តាចណិតទុក្ខាភយាបត្តាចណិតភយាសោកបត្តាច
នីសោកាហោនទសាពេបេបានេដោសាទទាំងឡាយទាំងពួងដែលដល់ហើយសូមឲ្យជាសត្វបានព្រៃឃើញតែដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបានសេចក្តីសោកតែអងសូមអនុមោទនីជុំអាចារ្យក្រោយថ្ងៃពុទ្ធសាសនាសัปดาห์មុនអ្នកបានសម្ដែងពីរឿងរបស់ព្រះពោធិសត្វនៅក្នុងកំណើតនៅក្នុងបជាតដាក់មួយឈ្មោះនិក្រោធមគ្គជាតកណានិក្រោធមគ្គជាតកប៉ុន្តែមុននឹងចូលដល់រឿងហ្នឹងជាតកហ្នឹងប្រពន្ធសេចក្តីខាងដើមមើលតកតងនឹងសេដ្ឋីធីតាចង់ទៅបួសហើយដល់ទៅមិនបានបួសក្រោយមកក៏មានប្តីដល់ថ្ងៃគេដើរលេងបន់អ្នកខាត់តរិទ្ធបន់ចូលឆ្នាំគេទៅហើយអត់បានតុបតែងខ្លួនអីស្អាតដើរលេងតាមបន់អីទេអត់ទេតែប្តីហ្នឹងក៏សួរមិនក៏ឯងទាំងមិនបានតាក់តែងរាងកាយគេនោះគេស្អាតស្អាងរាងកាយគេសបាយរីករាយបានរៀងនឹងពោល7ទោសរបស់រូបកាយនេះណែតែមិនស្អាតបានពោលបញ្ញុលប្តីថាណែកាយប្រកបដោយឆ្អឹងនិងសរសៃទាំងឡាយក្របដណ្ដប់ដោយស្បែកនិងសាច់បិទបាំងដោយសម្បុរថ្ងៃមិនប្រកបតាមពិតប្រែប្រួលរូបកាយហ្នឹងដែលមានឆ្អឹងនិងសរសៃចងរឹតនិងដណ្ដប់ទៅដោយស្បែកនិងសាច់មានសាច់និងបូកជុំវិញឆ្អឹងអញ្ចឹងទៅហើយគេយកស្បែកនឹងមកពៀសបិទបាំងដោយសម្បុរថ្ងៃអាសម្បុរថ្ងៃនឹងយកយំដែលលបើកស្បែកអាស្ដើងជាងគេណាដែលឃើញណាអាស្បែកស្ដើងជាងគេនៅលើស្បែកយើងហ្នឹងអាហ្នឹងគេហៅថាស្បែកសម្បុរថ្ងៃស្បែកហ្នឹងមកទួខ្លួនយើងហ្នឹងមូវទៅបានប៉ុនផ្លែបត្រាណាស្បែកហ្នឹងស្ដើងគឺស្អាតប៉ុណ្ណឹងឯងណាស្អាតស្បែកសម្បុរថ្ងៃហ្នឹងស្ដើងទេណាចឹងបិទបាំងដោយសម្បុរថ្ងៃយើងបានបន្តទៀតថាកាយនេះពេញទៅដោយពវៀនផងតែឃើញគេវះវះមនុស្សពវៀនត្រេលមកអូខ្លាចណាស់ណាពេញតែដោយអាហារថ្មីផងណាអាហារថ្មីហ្នឹងវាចូលទៅក្នុងកាពះណាវាអត់ស្អាតទេ
ណាហើយមានទាំងដុំថ្លើមទៀតនៅក្នុងខ្លួនយើងនឹងក្ពះក្ពះនោមក៏មានបេះដូងមានសួតមានទាចមានក្ពះបាយមានទឹកសំបោរមានទឹកមាត់និងមានញើសខ្លាញ់ខាប់មានឈាមអីនឹងមានទាំងទឹកប្រមាត់និងខ្លាញ់រាវជារបស់មិនស្អាតមានក្លិនស្អុយនាងអានរៀបរាប់ពីទោសរបស់រូបនឹងហើយមួយទៀតនឹងបានពោលថាវត្ថុមិនស្អាតតម្លែងហូរចេញតាមរុនទាំង9ណាណារុនទាំង9ណាភ្នែក2ជា2ចំមុខ2មាត់1ប្រមាណហ្នឹង7ណាស់ហើយនៅបាសាវៈអោចារៈអីទៀតណាជារបស់មិនស្អាតណាហោចិនិចណាហើយកាយនេះណាមានគេហៅថាពឹកភ្នែកចឹងណាណាតែឃើញណាព្រលឹមឡើងណាហោចេញមកព្រលឹមឡើងហ្នឹងតែលុបមុខមិនស្អាតហ្នឹងខ្មាស់គេលើណាណាហើយមោទជាក៏មោទជាដែរណាគាត់ណាអាចទជាហ្នឹងមោទជាណាណាហោចេញអំពីទជាណានាងរៀបរាប់ណែហើយទឹកសំបោរហូរចេញអំពីច្រមុះណែជួនណាហូរតាមមាត់ណែនាង5អញ្ចឹងណាណែហូរតាមច្រមុះមិនអស់ទេពេលខ្លះវាមកតាមមាត់ទៀតណែហើយទឹកសំបោរនឹងវាហូរចេញមកមានប្រមាត់ក្នុងខ្លួនយើងហ្នឹងមានប្រមាត់មានទឹកស្លេះណែស្លេះអនុយើងមានស្លេះនៅក្រោមកកនឹងដែលតែបិទកំឲ្យស្អុយចេញមកណាណាដូចជាបន្ទប់ទឹកអញ្ចឹងទឹកទឹកបើយើងចាក់ទឹកអស់ទៅវាខ្យល់ចូលមិនទៅស្អុយដែរហើយអញ្ចឹងគេចាក់ទឹកហ្នឹងទុកកំឲ្យវាក្លិនចេញមកយ៉ាងណាអាហារដែលយើងលាបចូលទៅនឹងចូលទៅដល់ក្នុងទៅបានស្លេះនឹងវាបាត់កំឲ្យធំក្លិនចេញមកដឹងណាដឹងថាយើងនឹងវាអាក្រក់យ៉ាងម៉េចដែរតែมันស្អាតទេណាហើយពេលខ្លះនឹងទឹកប្រមាត់ទឹកស្លេះនឹងក៏វាចេញមកតាមមាត់ដែរតែញើសនឹងក្អែលហ្នឹងហូរចេញអំពីកាយណាក្អែលណាបែកញើសក្តៅអីហ្នឹងចេញមកហើយអត់ស្អាតទេធំក្លិនស្អុយស្អុយខ្មិចខ្មិចណាមួយទៀតកាយនេះមានក្បាលប្រហោងក្បាលយើងហ្នឹងប្រហោងណាពេញទៅដោយខួរក្នុងក្បាលជនពាលត្រូវអវិជ្ជារូបព្រឹត្តហើយរមែងសម្គាល់កាយនេះថាល្អណាពាលយើងក៏ពាលតែល្ងងអញ្ចឹង
ហើយតែសង្កល់ថារូបកាយនឹងស្អាតនឹងជាបុគ្គលអវិជ្ជាអត់ដឹងទេហើយរៀងពោថារាងកាយនឹងជារបស់មានទោសណាមានទោសរោគទីបំផុតគ្មានទេណាមិនដឹងថារោគរៀបរាប់យ៉ាងម៉េចទៅទេទោសអំពីរូបកាយនឹងនៅសពគ្រប់អីឈឺនេះឈឺនោះឧបមាដូចជាដើមឈើដែលមានពឹសអញ្ចឹងហើយជាលំនៅរបស់រោគទាំងពួងណារោគឈឺអីខ្លះរាល់ថ្ងៃហ្នឹងទៅពេទ្យដឹងហើយក្នុងរូបកាយរបស់មនុស្សយើងនឹងរោគច្រើនអូយច្រើនព្យាបាលស្រុកខ្មែរមិនឈ្នះឲ្យទៅព្យាបាលស្រុកគេណែននោះទៅទៀតណាទៅនឹងវិជ្ជាពេទ្យនោះណាអង្គុយចាំគ្នានេះតាំងពីព្រឹកម៉ោង8 9ម៉ោង1ម៉ោង2មិនទាន់អស់មនុស្សម្រងជួរណាគ្រាន់តែចូលពិនិត្យផងមិនទាន់បានព្យាបាលឲ្យគ្រាន់តែពិនិត្យណាបានលោកគេឲ្យទៅមុនចូលព្យាបាលមុនវិនិតមុនយ៉ាងតែហ្នឹងឯងវាមានទោសច្រើនណាស់ជាកំណោនៃកងទុកទាំងអស់កងទុកក្រំក្រំទុកអីខ្លះជាតិទុកចរិយាទុកជាតិទុកមរណៈទុកទាំងអស់ហ្នឹងគឺប្រជុំចុះក្នុងរូបកាយនឹងឯងណែហើយនាងបានប្រាប់ថារូបកាយនឹងបើប្រឡាត់មកខាងក្រៅវិញណាគឺត្រូវកាន់ដបងចាំការពារក្អែកនឹងឆ្កែហើយឧទាហរណ៍ណាឧទាហរណ៍ថាបើប្រឡាត់ស្បែកអាក្នុងមកក្រៅវិញណាមិនទៅត្រូវប្រយ័ត្នជាងគេរុយវាមករោមឆ្កែក្អែកវាឃើញសាច់ក្ហមអានេះសិនជាប្រលាត់មកហ្នឹងនេះថាកាយហ្នឹងមិនស្អាតមានក្លិនស្អុយពេញទៅដោយសាកសពណាពេញទៅដោយសាកសពប្រៀបដូចជាបង្គន់ហ្នឹងបកុលមានចក្ខុតេះឌីណាតែបកុលងងខ្លៅនាំគ្នាត្រេកអរទៅវិញអ្នកមានភ្នែកគេតេះឌីរូបកាយតែអ្នកល្ងងខ្លៅល្ងិតល្ងងទៅជាត្រេកត្រេកអរៀបរាប់ចាំនាងពោគិតថាព្រោះព្រោះណាមកយកសេចក្តីជាសេចក្តីប្រែមកណាហើយកាយនេះត្រូវស្បែកណាត្រូវស្បែកស្រស់បិទបាំងទុកមានទ្វារ9ប្រៀបបេះដូងជាមុខដំបៅជារបស់មិនស្អាតមានក្លិនស្អុយហូរចេញសពទឹះណាគ្រប់ទឹះទាំងអអហ្នឹងហើយកាលណាកាយនេះស្លាប់ទៅដេកនៅហើមប៉ោងបើសិនជាស្លាប់ទៅនឹងអាស្គមមិនក៏ហើមសិនដែរមានពណ៌ខៀវណាខៀវហើយត្រូវគេបោះចោលក្នុងព្រៃស្មោកសានណាកាលនោះជនទាំងឡាយជាញាតិក៏លែងរមិលលែងត្រូវការហើយចំណែកខាងពួកជាចោឆ្កែដង្កូវនិងជីចែងស៊ីនៅកាយដែលស្លាប់នោះណាវាបានងាប់ទៅវាស៊ីមនុស្សនឹងញាតិញោមឃើញខ្មោចឆ្កែខ្មោចឆ្មា
ដែលវាស្លាប់ហើយចោលតាណានឹងស្អុយហើយទៅមើលមកសតតកើរាប់លានក្បាលណាហើយយើងនឹងក៏ចឹងដែរសាក់ចោលក្នុងព្រៃអូទីតកើនឹងវាស៊ីណាវាទៅក្នុងខ្លួនយើងផងហើយវារុយនឹងវាពងដាក់ផងតែស៊ីហើយងាប់ងាប់ទាំងអស់គ្នាទៅណាអស់ហើយស៊ីងាប់ដែរណាហ្នឹងណាអត់ស្អាតចឹងបាននាងនឹងមិនមិនតែងខ្លួនណាហើយហើយយើងស្ដាប់ចឹងទៅវាដូចជាហួសយើងគិតតែតែបិទមកពីបញ្ញាយើងវាអត់ទាន់ដល់ចឹងទៅវានៅស្រឡាញ់នៅពេញចិត្តនៅចោតចិត្តចឹងតែតែនាងនឹងឧបនិស័យនឹងកំពុងខ្ពស់មកខ្លាំងខ្លាទៅហើយតែចឹងវាឃើញមកចឹងចាំបានជានាងពោថាភិក្ខុណាក្នុងសាសនានេះជាអ្នកមានបញ្ញាបានស្ដាប់នៅព្រះពុទ្ធវចនៈនោះហើយភិក្ខុនោះរមែងកំណត់ដឹងនៅកាយនេះព្រោះបានឃើញច្បាស់ដោយពិតនឹងសរីរៈរស់នេះយ៉ាងណាសរីរៈដែលស្លាប់ទៅក៏យ៉ាងនោះដែររស់នៅឯងស្លាប់នឹងដូចតែមួយតែសរីរៈស្លាប់នោះយ៉ាងណាសរីរៈរស់ក៏យ៉ាងនោះពីកកបីរំសាយនៅសេចក្តីប្រាថ្នាក្នុងកាយទាំងខាងក្នុងទាំងខាងក្រៅក្នុងសាសនានេះពិខុនោះមានបញ្ញាប្រសិទ្ធឆន្ទរិយកៈណាស្តីត្រេកអររីករាយពេញចិត្តដល់នៅបាត់គឺព្រះនិព្វានជាធម្មជាតិមិនស្លាប់ចេញចាកវៀនៈណាវៀនៈហ្នឹងគឺតណ្ហាណាវៀនៈហ្នឹងគេថាស្បូវគេថាស្មៅគ្រឿងមន្ទិលណាគឺជាតណ្ហាជាធម្មជាតិស្ងប់មិនស្យត់ណាមិនចុតិមិនបដិសន្ធិទៀតទេណាខ្ញុំមិនតោបងនៅការត្រេកអរក្នុងកាយទាំងពួងទាំងខាងក្នុងទាំងខាងក្រៅហើយបបពិតព្រះអាយបុត្រខ្ញុំនឹងប្រដាប់តតែងរាងកាយនឹងធ្វើយ៉ាងម៉េចកើតបើមិនត្រេកអរផងហ្នឹងណាចាំទៅនាងបានពោលថាកាលបើធ្វើការប្រដាប់តតែងរាងកាយនេះហាក់ដូចជាចិត្តកម្មខាងក្រៅឆ្នាំងដែលពេញដោយលាមកណាឆ្នាំងដែលគេច្រកលាមកពេញទៅហើយបិទឲ្យស្អាតបោកឲ្យស្អាតចឹងទៅហើយស្អាតមែនខាងក្រៅក៏ប៉ុន្តែខាងក្នុងលាមកទេណាយ៉ាងណាស់ប្រាប់ចឹងចឹងបានប្តីនឹងថាឲ្យដៃនឹងនិយាយទៅផន្តេថ្វាងិមេសសរីរសៈអ៊ីមេតូសេបាសមៀណូតាស្មាអ្នកបបជីសតអ្នកបបជីសសេណែនាងដ៏ចម្រើននាងឃើញទោសទាំងឡាយក្នុងរាងកាយយ៉ាងនេះទៅហើយមិនក៏មិនបួសទៅថាចាំមិនក៏មិនបួសទៅហើយទៀងក៏បានពោលណ៎យ៉ាងនឹងបានពោលថាអាយបតតអហង្កបច្ចាំងលក្ខមេណូអាចេវៈតបច្ចេយំតបច្ចេយំថាបបពិតអាយបតបើខ្ញុំបានបួសខ្ញុំបួសថ្ងៃនេះឯងបើថាឲ្យខ្ញុំបួសបួសថ្ងៃណឹងបដ ாய் ទៅហ្នឹងចឹងទៅបានសតិបត់នឹងក៏ពោថាអានាងបើនាងចង់បួសណែយើងនឹង
ធ្វើទៀនថ្វាយមហាទៀនធ្វើសក្ការៈហើយនឹងនាំនាងដោយបរិវារដ៏ធំទៅបួសក្នុងសំណាក់ភិក្ខុនៃនាំប្រពន្ធទៅបួសក្នុងសំណាក់ភិក្ខុនៃតែប៉ុន្តែក្រោមការគ្រប់គ្រងរបស់ភិក្ខុទេវទត្តនាងនឹងក៏បានបួសហើយទៅក៏ត្រេកអរបាយចិត្តចិត្តប្រាថ្នាមកយ៉ាងណាក៏បានសម្រេចប៉ុន្តែនាងអត់ដឹងថានាងនឹងមានគភ៌ទេហើយក៏ទៅបួសទៅណាមានគភ៌តែមិនទាន់បួសនោះអញ្ចឹងទៅក្រោយមកគភ៌របស់នាងនឹងវាចាស់ទៅវិខុណីទាំងឡាយឃើញផ្លែកខ្នងដៃខ្នងជើងនឹងហើមមិនដឹងហើយមើលទៅពស់ឬប៉ោងធំបានសួរនាងទៅនាងមិនចាំងមើលទៅដូចជាមានកហើយយ៉ាងម៉េចទៅរឿងហ្នឹងនាងវិខុណីហ្នឹងថាទេខ្ញុំមិនចាំងមិនដឹងថាយ៉ាងម៉េចដែរដែលទៅវាកើតយ៉ាងម៉េចទេប៉ុន្តែថាសិលរបស់ខ្ញុំបរិសុទ្ធល្អណាស់អត់មានអីទេបានវិខុណីទាំងឡាយហ្នឹងនាំវិខុណីហ្នឹងទៅកាន់សំណាក់ពិខោទេវតតខោទេវតតនឹងដឹងចឹងនឹកឃើញថាពិខោនៃបួក្នុងសំណាក់របស់យើងហើយមានកអញ្ចឹងគេដឹងអញ្ចឹងគេតេះដៀស្រាប់ហើយអញ្ចឹងក៏បានទេមានតែឲ្យនាងនឹងក៏ទៅសឹកវិញទៅសឹកវិញទៅកុំឲ្យខូចគេខូចឯងអញ្ចឹងអត់មានរកខុសរកត្រូវអីទេយ៉ាងទៅព្រោះភាពនៃខ្លួនមិនដឹងហើយព្រោះមិនមានខន្តីនិងមេត្តាករណាហ្នឹងមិនមានទេវតតហ្នឹងក៏ចង់ឲ្យសឹកតែចង់ឲ្យសឹកភិក្ខុណីហ្នឹងស្ដាប់ទេវតតហើយនឹកឃើញថាមិននិយាយថាម៉េចទេក៏ក្រោកមកថ្វាយអង្គមត្រឡប់មកកាន់សំណាក់របស់ខ្លួនវិញទៅមកវិញទៅភិក្ខុណីហ្នឹងក៏បានពោលនឹងភិក្ខុណីទាំងឡាយថាការបួសរបស់ខ្ញុំក្នុងសំណាក់របស់លោកម្ចាស់ទេវទត្តហ្នឹងក៏មិនមែនខ្ញុំមិនមែនមកបួសក្នុងសំណាក់ភិក្ខុទេវទត្តមិនមែនមកបួសទឹះដៃចំពោះភិក្ខុទេវទត្តណាការបួសរបស់ខ្ញុំហ្នឹងគឺឧទ្ទិសចំពោះព្រះសម្មាសម្ពុទ្ធិតាព្រះអង្គជាអគ្គមគ្គលក្នុងលោកម្យ៉ាងទៀតបព្វជារបស់ខ្ញុំនេះបានដោយលំបាកណាស់តម្រាំតបានបួសអញ្ចឹងសូមនាងម្ចាស់ទាំងឡាយហ្នឹងកុំធ្វើបព្វជារបស់ខ្ញុំហ្នឹងឲ្យអន្តរធានឡើយមកយើងនឹងទៅកាន់វត្តចេតពុនជាមួយគ្នាដើម្បីគាល់ព្រះបរមសាសនាទៅគាល់ព្រះអង្គចេញពីរាជគ្រឹះមកដល់ចេតពុន45យោជន៍ដើរមកងាយញោមជីកឡានមួយថ្ងៃពេញហត់ថ្ងៃណាពីរាជគ្រឹះទៅទៅសាវត្ថីនឹងថ្ងៃថ្ងៃមែនតើ45យោជន៍បានទៅដល់នឹងខ្វាយអង្គមព្រះអង្គណាខ្វាយអង្គមបានទូរឿងនឹងឲ្យព្រះអង្គគ្រាបទៅព្រះអង្គដឹងថាវិខុណីនឹងមានកောតាំងពីនៅកុហកម្ល៉េះតែបើព្រះអង្គវិនិច្ឆ័យអញ្ចឹងទៅថាអីទេគេតេះដៀលថាអូភិក្ខុទ
ទេវទត្តបោះបង់ចោលហើយព្រះអង្គយកមកណាយកមកអញ្ចឹងអញ្ចឹងព្រះអង្គក៏ឲ្យគេណាប្រជុំណាហៅរាជាបាទកោសលបាទតសេនតិកោសលហ្នឹងហើយក៏ឲ្យអញ្ជើញអនាថបណ្ឌកសិទ្ធិចូលអនាថបណ្ឌកសិទ្ធិបាសិកាវិសាខាហើយនន្តកោធំធំតតីទៀតដែលមានគេឈ្មោះល្អល្អបីល្បាយហ្នឹងមកជុំគ្នាថ្ងៃស្អែកតាមស្អែកឡើងល្ងាចមកបរិស័ទមកកក់កុញប្រជុំគ្នាជុំគ្នាក្នុងការនោះបានព្រះអង្គហៅឧបល័យឧបល័យហ្នឹងលោកជំនាញខាងវិន័យលោកមកចាត់ចែងដើម្បីនឹងជំរះនៅអធិការនឹងឯងណាព្រះថេរៈហ្នឹងក៏បានណាត្រាស់ថាទទួលបានទទួលពុទ្ធិកាព្រះអង្គឲ្យទៅចាត់ចែងក្នុងកណ្ដាលបរិស័ទនឹងអង្គុយលើអាសនៈគេរៀបចំឲ្យទៅក៏ហៅវិសាខាមកសូមបាសិកាហ្នឹងទៅពិនិត្យមើលតើនាងហ្នឹងយ៉ាងម៉េចយ៉ាងម៉េចវិសាខានាំភិក្ខុណីហ្នឹងចូលទៅក្នុងវាំងននបបនៅបាំងវាំងននទៅស្ទាបបៃស្ទាបជើងស្ទាបពុះស្ទាបសិតអីទៅមើលទៅសពគ្រប់ទៅបានដឹងថាអូរាប់ថ្ងៃរាប់ខែនាងហ្នឹងបួសថ្ងៃណាខែណាហើយមកដល់ថ្ងៃនេះប្រហែលថ្ងៃហើយប្រហែលខែហើយបានដឹងថាអូក៏អាហ្នឹងមានតាំងពីមុនបួសម្ល៉េះបាសិកាវិសាខាឆ្លាតណែចឹងបានដឹងរឿងចឹងទៅក៏បានប្រាស់ប្រាប់ប្រកាសប្រាប់គេទៅថានាងហ្នឹងបរិសុទ្ធទេណែអត់មានដាច់សិលអីទេណែបាននាងហ្នឹងក៏ត្រេកអរណែសบายចិត្តណែគង់នៅជាសុខក្នុងភ្នួសចឹងទៅរហូតដល់ទៅគ្រប់ខែហើយក្នុងកររបស់នាងហ្នឹងគឺជាកុលបុត្រម្នាក់ដែលមានឧបនិស្ស័យខ្ពង់ខ្ពស់ជាអេតតកៈភិក្ខុទៅទៀតនាងមានបនិស្ស័យខ្ពស់ខ្លួនឯងហ្នឹងក៏មាននិស្ស័យនឹងបួសហើយកូននៅក្នុងពោះហ្នឹងក៏ជាសាវកដូចឆ្នាំទៀតជាអសិទេមហាសាវកហ្នឹងអញ្ចឹងទៅបានក្រោយមកនាងហ្នឹងក៏ប្រសូតសតបុតមកយំល្ងិលងាក់ពេញតវត្តណាស្អីស្អប់វិញខោណៃមានកូនអញ្ចឹងណាអញ្ចឹងព្រះរាជាហ្នឹងយាងទៅក្នុងវត្តចេតពុនទៅលើសំលេងក្មេងទីរក់យំទៅក៏សួរអាមាទៅអាមាក៏គេដឹងប្រាប់ទៅថាបបើព្រះសម្មតិទេទីខោណៃថ្ងៃមុនហ្នឹងប្រសូតទីរក់ហើយហើយសំលេងហ្នឹងគឺជាសំលេងរបស់ទីរក់នឹងឯងតាមព្រះរាជាត្រាស់ថាការប្រតិបត្តិរបស់ភិក្ខុនៃជាមួយនឹងទីរក់នឹងវាទៅជារឿងខ្វល់ខ្វាយហើយអញ្ចឹងពួកអ្នកទៅយកកូននឹងមកយកទៅអញ្ចឹងតែយកទៅក្នុងវាំងតែទីជានឹងក៏យកទៅបកលឲ្យពួកស្រីរបាំទាំងឡាយនឹងទៅអញ្ចឹងទៅធំធាត់ទៅហើយក៏គេដាក់ឈ្មោះថាកាសបៈណាកាសបៈតើឲ្យការរស់នៅក្នុងវាំងព្រះរាជាអនុគ្រោះផងគេហើយដូចជាថាបុត្ររបស់ព្រះរាជាគេក៏ហៅទៅថាព្រះកុមារកាសបៈហ្នឹងបាន7ឆ្នាំបួសសុំបួសមកនៅយូរបនិស័យលោកមកខ្លាំងខ្លាសុំបួស
ក្នុងសំណាក់របស់ព្រះបរមសាស្តាតែបានអាយុ20ឆ្នាំគ្រប់បួសភិក្ខុទៀតណាឧបសម្បទាជាភិក្ខុហើយទៅលោកបកកែសំដែងធម៌តាសំដែងធម៌វិញលើកប្រៀបឧបមាផ្សេងផ្សេងនឹងថាល្មមមកយល់បកកែបយល់ដូចជារឿងប្រាថ្នាអីនឹងចង់បានឆាប់ហ្នឹងបយល់រឿងគរហ្នឹងឯងអ្នកដែលបខំចង់បានអីពេកហ្នឹងណាព្រះកម្មារកាសតបយល់ថាគរទៅមិនបាន3ខែទៅវះពោះឲ្យកូននឹងកើតទៅមិនកើតបានគឺងាប់ទាំងអស់គ្នាទៅហើយយ៉ាងណាលោកបកែបញ្យលលើកនៃលើកអត្តន័យមកថាការសម្ដែងរបស់លោកនឹងដោយចិត្តបានព្រះអង្គតែងតាំងកុមារកាសបៈនឹងថាអេតតកានភិក្ខវេមមសាវកាណังភិក្ខោណังចតកតកាណังយតិទាំងកុមារកាសបោអង្គដែលតែមនីភិក្ខុទាំងឡាយបណ្ដាពួកភិក្ខុដែលជាអ្នកចេះសម្ដីដល់វិចិត្រដែលជាសាវករបស់តថាគតស្រាច់នឹងកុមារកាសបៈគេថាអត់មានណាលើកុមារកាសបៈទេនឹងហើយក្រោយមកលោកក៏បានសម្រេចជាព្រះអរហន្តដែលបានស្ដាប់នៅវណ្ណិកសោតរឿងតបោកណារឿងតបោករឿងអីលោកដែងពីតបោកនឹងមានស្អីមានស្អីមកណាក្នុងបត្រៃវិដកណាក្នុងវិដកលេខម៉ាណា23ណាណាក្នុងមជ្ឈមនិកាយណាហើយបានក្រោយមកម្ដាយរបស់កុមារកាសបៈហ្នឹងក៏បានជាព្រះអរហន្តដែរដោយលោកហ្នឹងទៅជួយម្ដាយហ្នឹងប្រងរត់ស្ទុះមកអោបអ្នកកូនជាង20ឆ្នាំហើយដែរជួបកូនហើយបានលើកថាកូនមកអញ្ចឹងអរត់ទៅជួបទៅដួលកូនស្ដីឲ្យទៀតនឹងស្អីមកឯងទេនឹងអីញោមទេអញ្ចឹងក៏នឹកកូនដែរចិត្តមិនដាច់ពីកូនអីអញ្ចឹងដីឲ្យដែរនឹងអន់ចិត្តឯងខំនឹកគេ20ឆ្នាំឯងគេអត់មាននឹកឯងផងអញ្ចឹងហើយយោបួសនឹងមិនបួសនឹកកូននេះណាទៅស្លាប់ទៅវិញប្រឹងប្រព្រឹត្តប្រាមចារ្យៈធម៌ទៅបានសម្រាប់ជាព្រះអរហន្តីទៅហ្នឹងទៅពីឆោទាំងឡាយហ្នឹងក៏សរសើរថាអូអស្ចារ្យណាស់ហ្នឹងព្រះកម្មារកាសតៈនឹងម្ដាយនឹងដូចជារុងរឿងប្រកាសក្នុងសាសនាដូចជាប្រច័ន្ទពេញពងអណ្ដែតនៅលើអាកាសអញ្ចឹងនឹងក្រោយមកថ្ងៃមួយនឹងព្រះអង្គត្រឡប់ពីបណ្ឌបាទវិញត្រង់ប្រទានអាវាដល់ភិក្ខុទាំងឡាយព្រះអង្គក៏យាងទៅកាន់ប្រកណ្ណកតភិក្ខុទាំងឡាយទទួលអាវាតរបស់ព្រះមានប្រភិយហើយនឹងក៏ពេលយប់ទៅសម្រាកទៅហើយក៏គង់សម្រាប់រៀងខ្លួនតែថ្ងៃក្រោយមកពេលរសៀលអញ្ចឹងក៏ប្រជុំគ្នាក្នុងសាលាធម្មសភាទៅជែកពីនេះពីនោះវាចូលដល់រឿងកុមារកាសបៈនឹងរឿងថាគិតមើលព្រះអង្គព្រះកាសបៈនឹងម្ដាយនឹងការដែលនៅក្នុងសំណាក់ទេវទត្តនឹងមីតាវិនិច្ឆ័យទៅហើយនៅសាតាភិក្ខុទេវទត្តប៉ុន្តែបានអាស្រ័យព្រះសម្មាសម្ពុទ្ធ
បានជាអ្នកទាំងពីរនឹងមានភាពរុងរឿងព្រោះព្រះអង្គជាធម្មរាជាជោគទាំងឡាយសារព្រះអង្គចាំងពុព្រះអង្គមានខន្តីមានមេត្តាករណាមកហ្នឹងបានព្រះអង្គយាងទៅកាន់សាលាធម្មសភាហ្នឹងសួរវិខទាំងឡាយតាមបាញ់មិញហ្នឹងអ្នកទាំងឡាយសន្ទនាគ្នារឿងអីបានវិខទាំងឡាយប្រាប់ទៅហើយព្រះអង្គទ្រង់ត្រាស់ថាមនីវិខទាំងឡាយទៅថាគាត់ជាបច្ច័យយទីពឹងអាស្រ័យរបស់អ្នកទាំងពីរតែក្នុងការឥឡូវនេះក៏មិនមែនទេសម្បីក្នុងការមុនហ្នឹងក៏ធ្លាប់ជាទីអាស្រ័យជាទីពឹងនៃអ្នកទាំងពីរដូចគ្នាដែរបានពិខុទាំងឡាយរតនាទៅព្រះអង្គសម្ដែងនៅក្នុងអតីតកាលព្រះបាទព្រហ្មទត្តសោយរាជសម្បត្តិនៅក្នុងក្រុងពារាណសីពពុរិស័តបដិសន្ធិក្នុងកំណើតជាមិគជាតិជាមរតណាពោលិស័តនឹងប្រសូតចាក់ផ្ទៃមកមានពណ៌ដូចជាពណ៌មាសណាពណ៌ដូចជាពណ៌មាសអញ្ចឹងហើយភ្នែកទាំងគូរបស់ពោលិស័តនឹងដូចជាកែវមណីឬថ្លាណាហើយស្នែងវិញដូចប្រាក់អញ្ចឹងពណ៌សហើយមុខមរឹកនឹងដូចជាសម្ពុតកំពុលក្ហមណាស្អាតហើយជើងទាំង4នឹងដូចជាគេវិចិត្ររចនាលៀបលនទៅដោយទឹកលាក់កន្ទុយនឹងគឺថាដូចជាកន្ទុយសត្វចាមរៃមរឹកនឹងឬកន្ទុយដូចសត្វចាមរៃទុយច្រើនទៅវិញហ្នឹងហើយមានបរិវារប្រមាណជា500ណាព្រះអង្គមានខ្លួននឹងប៉ិនកូនសេះណាមរឹកនឹងប៉ិនកូនសេះហើយអាស្រ័យនៅក្នុងព្រៃមួយនឹងហើយនៅក្បែរនឹងដែរមានមរឹកមួយឈ្មោះសាខៈសាខៈនឹងក៏មានពណ៌សម្បុរដូចមាសដែរហើយមានបរិវារ500ដូចគ្នាញ៉ៃអំពីប្របាលពរិញ្ញសីចូលចិត្តបាញ់សัตว์តនេឡើងទៅបាញ់សัตว์ហើយព្រោះព្រះអង្គចូលចិត្តសោយសាច់ផងតែមិនដូចជាបរិសាទេចូលចិត្តសាច់សัตว์អញ្ចឹងទៅពេលនេះទៅបាញ់យកមកហើយហើយពេលតែទៅបាញ់ម្ដងហ្នឹងគឺកែនអស់អ្នកស្រុកហ្នឹងឲ្យទៅជួយបាញ់ជួយពាត់ជួយចាប់ហើយពេលខ្លះហ្នឹងត្រូវរំខានដល់ការងាររបស់អ្នកស្រុកហ្នឹងត្រូវជួត្រូវស្ទូងត្រូវច្រូតអីហ្នឹងរវល់តែរឿងជាមួយពរាជាហ្នឹងឯងខាតការងារអស់អញ្ចឹងពួកគេហ្នឹងនៅឃើញណាកំឲ្យពិបាកអញ្ចឹងឥឡូវហ្នឹងគាត់ធ្វើម៉េចគៀងសัตว์ហ្នឹងចូលទៅក្នុងឧសៀនហ្មងតានាំគ្នាទៅដាំស្មៅដាក់ចំណីដាក់អីសពគ្រប់សម្រាប់សัตว์ហ្នឹងពេញចិត្តហើយទៅក៏គៀងនាំគ្នាទាំងភូមិនឹងភូមិទៅគៀងសัตว์ហ្នឹងប្រមាណជាមួយយោជណពាត់មកបាន2ក្រុមហ្នឹងឯងក្រុមនិក្រូធមគ្គនិក្រូតមកពពុស័តនឹងឈ្មោះនិក្រូតណែហើយខាងសាខៈហ្នឹងក៏មកក្រុម2ក្រុមហ្នឹងមកគេកែនចូលមកចូលទៅក្នុងឧសៀនរបស់ព្រះរាជាហើយបិទច្រកបិទអីធ្វើរបងអត់ឲ្យចេញទៅណាទេនៅក្នុងព្រៃហ្នឹងទៅព្រះឧសៀនរបស់ព្រះរាជាហ្នឹងហើយក្រោយមកទៅទូព្រះរាជា
ថាបើប៉ិតព្រះអង្គពួកទូបង្គំនឹងរវល់ការងារចាំជីវិតมันមានពេលមកកំដរព្រះអង្គទេឥឡូវហ្នឹងពួកទូបង្គំបានគៀងសត្វហ្នឹងចូលទៅក្នុងឧទ្យានរបស់ព្រះអង្គហើយព្រះអង្គចង់បាញ់ពេលណាបាញ់ទៅទូបង្គំមានពេលមកកំដរព្រះអង្គទៀតទេអញ្ចឹងទៅក៏ព្រះជាក៏អញ្ចឹងក៏អញ្ចឹងដែរបានក្រោយមកព្រះជាហ្នឹងពេលខ្លះទៅបាញ់ខ្លួនឯងពេលខ្លះឲ្យចុងភៅនាយពិសេសហ្នឹងទៅបាញ់ទៅដល់ទៅពេលបាញ់ម្ដងក្នុងពួកសត្វទាំងអស់ហ្នឹងរត់ឆ្លេឆ្លាជន់គ្នារបួសត្រូវមកព្រួញហើយថែមកព្រួញទៀតតម្រាំទៅស្លាប់អញ្ចឹងពិបាកបាក់ដៃបាក់ជើងអញ្ចឹងទៅបានពពួយសត្វហ្នឹងហៅសាខៈនឹងមកប្រជុំគ្នាឥឡូវចេះទៅយើងវាគង់ទៅងាប់ដូចតែគ្នាទេគៀងចូលទៅក្នុងព្រៃឈានរបស់រាជាឃើញនិក្រូថានឹងសាខៈនឹងពណ៌សម្បុរដូចមាសអញ្ចឹងក៏អនុគ្រោះថាសត្វពីរក្បាលនឹងអត់ឲ្យសម្លាប់ទេរាជទានអភ័យតែសត្វពីរនឹងសម្លាប់ចោះយកទៅធ្វើក្រយាស្ងោយហើយដល់អញ្ចឹងទៅប្រជុំគ្នាកូនចៅយើងនឹងរត់ងេងងាគេបាញ់ទ្រាំដល់ស្លាប់វេទនាណាឡើងចេះទៅយើងចែកវេទនាទៅមួយថ្ងៃងាប់មួយនាក់ទៅតែអញ្ចឹងតែស្ម័គ្រចិត្តស្លាប់កុំឲ្យគេពិបាកមកដេញបាញ់យើងឥឡូវដល់ថ្ងៃណានេះនឹងទៅដេកលើជ្រុញហ្មងទៅយើងគិតមើលដេកលើជ្រុញមែនតែឥឡូវខាងអ្នកឯងថ្ងៃហ្នឹងអញ្ចឹងថ្ងៃស្អែកយើងអីយ៉ាងទៅក្រុមយើងចែកវេទនាទៅតាមដាប់ដោយដល់វេទនាណានឹងដើរទៅកំសត់មិនក៏កំសត់យំមិនក៏យំដឹងហើយទៅដេកលើអាជ្រុញហ្នឹងដាក់កកលើជ្រុញហ្នឹងហ្មងកុំឲ្យគេពិបាកដេញបាញ់អញ្ចឹងខាងអ្នកចុងភៅគេមកគេចាំបាច់បាញ់អីមកកាប់កកហ្នឹងហ្មងទៅថ្ងៃមួយថ្ងៃមួយថ្ងៃមួយអញ្ចឹងទៅពេលមួយហ្នឹងចំរឹកហ្នឹងវាកំពុងតែមានផ្ទៃពោះរឹកហ្នឹងពោពោះអញ្ចឹងតែរឹកហ្នឹងនៅខាងសាខាឯនោះសាខារឹកបានទៅសុំសាខាហ្នឹងថាអ្នកជាម្ចាស់ឲ្យខ្ញុំដល់វេនថ្ងៃស្អែកឲ្យប៉ុន្តែខ្ញុំនឹងមានកលតំប្រសូតបត់សូតកូនមកទេឥឡូវហ្នឹងលើកលែងខ្ញុំពេលខ្ញុំសិនទៅចាំខ្ញុំប្រសូតកូនហើយចាំខ្ញុំទៅស្លាប់និយាយជាមួយសាខាអញ្ចឹងសាខាទេដល់វេននាងឯងហើយមកកិច្ចស្អីណាអត់មានទេមានលើកលែងទេវេនណាហ្នឹងងាប់ទៅយើងដឹងទេចឹងទៅក៏អាចសំណងពោប្រធានបាហ្នឹងបានទៅខាងនិក្រូតសវណ្ណមិកៈនោះណាចឹងទៅជួបសវណ្ណមិកៈនិក្រូតមោះនិក្រូតហ្នឹងក៏បានសុំឲ្យជួយដោះស្រាយរឿងហ្នឹងនិក្រូតធម្មគៈថាម៉េចអ្នកនៅរួចខ្លួនចោះចាំយើងដោះស្រាយនៅតែទៅស្អែកបាច់ទៅទេស្អែកឡើងពពោធិសត្វនឹងទៅដេកលើជ្រុញនឹងឯងនាយចុងភៅនឹងមកឃើញនិក្រូតកំពុងតែដេកអញ្ចឹងវាមិនចេះ
ក៏តទូបរិជារិជានោះក៏មកដែរមកឲ្យគេគ្រឹកគេមិនមែនមកតែឯងតិចណាមកឲ្យណាណៃមានតបអីផងមកឃើញអញ្ចឹងសួរទៅសួរមិនក៏បានជាអ្នកឯងមកដេកក្នុងទីនេះបានមរឹកនឹងក៏បានពោលថាបបិទ្ធមហារាជមេមរឹកមួយនឹងមានកហើយមកសុំឲ្យមានអ្នកជំនួសហើយខ្ញុំវាមិនដឹងតែទៅយកអ្នកណាឲ្យមកជំនួសមានតែទូបង្គំនឹងមកស្លាប់ជំនួសអញ្ចឹងគេថាទូបង្គំសុំឲ្យជីវិតរបស់ខ្លួននឹងទៅមេមរឹកចោះឲ្យមេមរឹករស់ហើយទូបង្គំសង្កេតស្លាប់ជំនួសទៅវិញចឹងបានជាមកដេកក្នុងទីនេះបើបិទ្ធមហារាជសូមព្រះអង្គកុំសង្ស័យអីនឹងរឿងនឹងគឺចឹងឯងប្រាប់ចឹងរាជាថាណែសវណ្ណមិគរាជសំបីតែពួកមនុស្សក៏យើងដែរឃើញណាទៅងាប់ចន្ទោះគ្នាដែរមិនដែរឃើញទេខ្ញុំមិនដែរឃើញបុគ្គលដែលព្រមទៅដោយខន្តីនិងមេត្តាករុណាដូចជាអ្នកទេឥឡូវចេះទៅខ្ញុំជ្រះថ្លានឹងអ្នកចាប់ពីពេលនេះទៅខ្ញុំសូមឲ្យអភ័យដល់អ្នកនិងមរឹកនិងកូនគេនឹងតែអត់សម្លាប់ទេណែថែមមេមរឹកហើយនឹងកូននឹងទៅកុំសម្លាប់គេអីអាមស្ដេចមរឹកពពុយសាទាំងថៃព្រះអង្គបានជាព្រះអង្គលើកលែងឲ្យអភ័យអញ្ចឹងដល់ទូបង្គំទាំងពីរហើយចុះមរឹកក្រៅពីនឹងគិតមកចុះធ្វើយ៉ាងណាឥឡូវនឹងបានទូបង្គំហើយនឹងមរឹកញីនឹងចុះអ្នកផ្សេងគិតមកឥឡូវចេះអ្នកផ្សេងក៏យើងលើកលែងឲ្យដែរឈប់សម្លាប់ហើយយើងជ្រះថ្លានឹងអ្នកពុំដែរឃើញណាអីល្អដូចជាអ្នកអញ្ចឹងអញ្ចឹងលើកលែងតែក្នុងអូសៀនហ្នឹងឯងក្រៅអូសៀនហ្នឹងអត់លើកលែងទេតវ៉ាទៀតណាអាក្រៅអាសៀនហ្នឹងក៏យើងលើកលែងដែរហើយលើកលែងមរឹកខាងក្រៅអាសៀនហ្នឹងក៏លើកលែងដែរចុះមើលខាងក្រៅហើយចុះអាសត្វជើង4ទាំងអស់ហ្នឹងលើកលែងទាំងអស់ទៅម្បានណាសុំតវ៉ាអាឥឡូវសត្វជើង4ទាំងអស់យើងលើកលែងអត់ឲ្យណាគេសម្លាប់ទេសត្វជើង4រួចខ្លួនទៅហើយចុះបាក់សៃណូសុំតវ៉ាបាក់សៃហែលើមេឃអើអញ្ចឹងពួកបាក់សៃទាំងអស់ហ្នឹងក៏យើងឲ្យអភ័យដែរណាលែងឲ្យណាសម្លាប់ហើយចុះចុះអាត្រីទៅក្នុងទឹកហ៎តវ៉ាដល់គេឲ្យមួយថែមពីរអាត្រីក៏យើងឲ្យអភ័យដែរទាំងអស់សត្វមកក្នុងដែនដីរបស់ព្រះជាបាទព្រមតតហ្នឹងគឺថាអត់មានឲ្យណាសម្លាប់មិនថាត្រីមិនថាសត្វបាក់សាបាក់សៃសត្វជើង3ជើង4អត់ទាំងអស់ណារួយខ្លួនអញ្ចឹងទៅហ្នឹងអញ្ចឹងទៅក៏បានព្រះពោធិសត្វហ្នឹងក៏សម្ដែងធម៌ឲ្យព្រះជាហ្នឹងតាំងនៅក្នុងសិល5ព្រះអង្គហ្នឹងសមាទានសិល5ទៅហើយសូមឲ្យព្រះអង្គហ្នឹងប្រព្រឹត្តធម៌ចំពោះមាតាបិតាចំពោះអរោះធីតានិងពួកព្រាហ្មណ៍កហាបតីអ្នកនគរអ្នកជនបទហ្នឹងគឺព្រះអង្គសូចូលជាអ្នកមានធម៌ចំពោះអ្នកទាំងអស់នោះកាលដែលព្រះអង្គត្រឹងប្រព្រឹត្តធម៌ហើយកាលបើបែកកាលបើបែកធ្លីរាងកាយនឹងទៅព្រះអង្គនឹងទៅកាន់ទេវលោកណាសម្ដែងធម៌ទៅព្រះជាជ្រះថ្លានៅក្នុងឧជារបស់ព្រះជានឹង2 3ថ្ងៃក៏ទៅកាន់ព្រៃចោលរោមដោយបរិវារអស់ទៅហ្នឹងបានក្រោយមក
កូនមរិតនឹងកើតណាកើតមកចេះរត់ចេះអីមករត់សំដៅទៅរកសាខៈមរិតសាខៈមរិតនោះម្ដាយឃើញអញ្ចឹងហៅកូនកូនឯងកុំទៅលេងជាមួយគាត់នឹងអាក្រក់ហ្នឹងណានោះចង់ទៅលេងលេងជាមួយសវណ្ណមគ្គរាជនោះណាប្រាប់យ៉ាងទៅបានពោលថាបុគ្គលគប្បីសែបនៅមរិតឈ្មោះនិក្រូតតែម្យ៉ាងណាសែបសែបគប់មរិតឈ្មោះនិក្រូតណាហើយកុំសែបគប់នៅមរិតឈ្មោះសាកៈសាខៈអីការស្លាប់ក្នុងសំណាក់នៃមរិតឈ្មោះនិក្រូតវាជាការប្រសើរណាការរស់នៅក្នុងសំណាក់នៃមរិតឈ្មោះសាខៈពុំប្រសើរទេអូទូមានកូនតែបងប់ក្នុងសំណាក់របស់ពពូសាវាល្អជាងរស់ជាមួយគេជាមួយសាខៈនឹងអត់ចេះជួយគេទេហ្នឹងបានដែងឲ្យកូននឹងស្ដាប់តែចេះបល័យទៀតណាចេះធរទៀតណាសាបមរឹកណាតាមចាប់តាំងពីពេលនោះមកសាបនឹងបានទទួលអភ័យទៅទៅស៊ីសតូងមនុស្សហ៊ានវាយស៊ីសតូងស៊ីស្រូវគេនឹងគេអត់ហ៊ានដេញហ៊ានវាយណាព្រោះនៅឃើញតែពរាជាពរាជាទានអភ័យហើយចឹងឯណាទៅហ៊ានប៉ះពាល់សាទាំងអស់នឹងអ្នកឃើញញាតិញោមថាសិនជាគេរាជទានសាទអីនឹងដឹងមិនទៅសាទនឹងមកទៅការជាមនុស្សហឹមស្រួលហ្នឹងណាដឹងយ៉ាងម៉េចទីហោថាគេអត់សម្លាប់សាទមកប្រទេសអីនឹងសល់មិនទៅណាតែច្រើនណែហើយអញ្ចឹងទៅពេញសៀមមកជានៅឃើញសម័យកាលនោះដែលអត់សម្លាប់សាទមកប្រទេសពេញសាទតែសាទអត់មានខ្លាចណាទាំងអស់មានគោមួយនៅណានៅនៅឥណ្ឌាហ្នឹងវាខឹងឡាងក្រុងបើកម្លៃទេតបកូនវាងាប់ឡាងក្រុងមួយហ្នឹងវាចំណាំមុខហ្មងបុកកូនវាងាប់ឲ្យតែឃើញឡាងក្រុងហ្នឹងមកវាទៅឈរពាំងមុខរហូតវាអត់ឲ្យបើកទៅមុខវាដើរមុខឡាហ្នឹងឡាហ្នឹងគេចវាដើរទៅមុខវារត់ទៅឈរមុខទៀតមិនដឹងវាគិតយ៉ាងម៉េចវាចង់ងាប់ដែរឬក៏វាខឹងឡាហ្នឹងមានណាថ្មីថ្មីហ្នឹងឯងមានមកណាហើយនៅស្រុកគេហ្នឹងគេអត់ហ៊ានសម្លាប់គូអីទេគូវាថាព្រះដែរណូហ្នឹងណាអឺអញ្ចឹងទៅប្រើដល់អ្នកស្រុកទៅទូព្រះជាវិជាទេយើងអត់មានដឹងទេព្រោះយើងបានឲ្យអភ័យដល់សត្វទាំងអស់នឹងហើយអញ្ចឹងយើងមិនអាចលេបពាក្យសម្ដីបានទេយើងសុខចិត្តទៅអស់រីសម្បត្តិក៏អត់ដែរឲ្យយើងលើកពាក្យសម្ដីរបស់យើងគឺមិនបានទេអញ្ចឹងទៅពុទ្ធសាសន៍ដឹងរឿងអញ្ចឹងក៏ប្រាប់ពួកបរិវារនឹងថាពីពេលនេះទៅអ្នកទាំងឡាយកុំទៅបៀតបៀនសត្វគេដំណាំគេណាហើយទូព្រះជាថាចងអីគួចចំណាំទៅគឺសត្វទាំងអស់ហ្នឹងអត់ហ៊ានទេអានឹងបាននាំគ្នាធ្វើអីទីមុំទីអីចឹងទៅការពារចឹងតែណែក្រោយមកក៏ព្រះជានឹងប្រព្រឹត្តធម៌ទៅអស់ជីវិតទៅក៏ទៅតាមយថាកម្មទៅហើយចំណាយខាងដល់ពោធិសត្វណែអស់អាយុទៅក៏ទៅកាន់ទៅតាមយថាកម្មដែរព្រះបរមសាស្តាព្រះសម្មាសម្ពុទ្ធព្រះអង្គក៏ទ្រង់ត្រាស់ថាមនីភិក្ខុទាំងឡាយតថាគតជាទីពឹងអាស្រ័យរបស់មេត្តាកុមារកាសបៈនិងកុមារកាសបៈតែឥឡូវក្នុងកាលនេះ
ក៏មិនមែនទេសម្បីក្នុងកាលមុនក៏ជាទីពឹងជាទីអាស្រ័យដូចគ្នាដែរបានព្រះអង្គទ្រង់នាំយកនៅធម្មទេសនានឹងមកសម្ដែងហើយទ្រង់ប្រកាសនៅសច្ចៈទាំង4ធ្វើរឿងទាំងពីរឲ្យជាប់តគ្នាហើយទ្រង់ត្រាស់ប្រជុំជាដកថាសាខៈមរឹកក្នុងកាលនោះបានមកជាទេវតតណាដោយរឿងមុនយ៉ាងញាតញោមណារឿងបច្ចុប្បន្ននិងរឿងមុនហ្នឹងគឺវាមិនខុសគ្នាប្រមាណទេធ្លាប់នៅជាមួយអ្នកណាមកជួបនៅនឹងទៀតមករយៈចឹងទៅណាហើយបែកគ្នាចឹងទៅហើយបរិស័ទរបស់សាខមរឹកក៏បានមកជាបរិស័ទរបស់ទេវតតក្នុងកាលឥឡូវនេះនេះហើយមេមរឹកក្នុងកាលនោះបានមកជាមេដារបស់កុមារកាសបៈហើយកូនមរឹកក្នុងកាលនោះបានមកជាកុមារកាសបៈព្រះរាជាបានមកជាព្រះអនន្តណារាជាដែលលើកលែងឲ្យអភ័យដល់សត្វទាំងអស់ហ្នឹងគឺជាព្រះអនន្តចំណាយស្ដេចមរឹកនិក្រូតគឺតថាគតនេះឯងសូមអនុមោទនាហ្នឹងដល់ចាស់ហើយនឹងចាំស្អែករឿងថ្មីណាហ្នឹងហើយទុក្ខបត្តាចណេទុក្ខាភយបត្តាចណេភយាសោកបត្តាសាទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុក្ខសូមឲ្យជាសាទបានសេចក្តីទុក្ខទៅដែលដល់ហើយនៅភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសាទបានសេចក្តីសោកទៅអមសូមអនុមោទនា